គណៈជនជាទីមេត្រីអឧបនាយករដ្ឋមន្ត្រីហៅនំហុងបានប្រកាសឲ្យដឹងថាចិនផ្តល់ជំនួយឥតសំណងប្រមាណ140លានដុល្លារសម្រាប់គំរងប្រញាប់ក្នុងការអភិវឌ្ឍកម្ពុជាការប្រកាសនេះបានធ្វើឡើងនៅក្នុងជំនົບរវាងឧបនាយករដ្ឋមន្ត្រីហៅនំហុងនិងលោកវ៉ាងជីទីប្រឹក្សារដ្ឋនិងជារដ្ឋមន្ត្រីការបរទេសចិន អបអន័យរដ្ឋមន្ត្រីហាវណំងសហប្រធានគណៈកម្មាធិការសម្រាប់សម្រួលអន្តររដ្ឋាភិបាលកម្ពុជាចិនស្ដេចពិភពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនិងសហកិច្ចវិស្នារួមកម្ពុជាចិនបានប្រកាសថាភីគីមិត្តចិនបានប្រគល់នៅកំណត់ទូតអំពីជំនួយឥតសំណងសម្រាប់កម្ពងប្រញាប់នៅក្នុងការអភិវឌ្ឍកម្ពុជាដែលមានតម្លៃប្រាក់ចំនួន950លានយន់ឬប្រហែលនឹង150លានដុល្លារការបញ្ជាអំពីការប្រគល់នៅកំណត់ទូតអំពីជំនួយឥតសំណងរបស់ចិនសម្រាប់ កំពងរងប្រញាប់ក្នុងការអភិវឌ្ឍកម្ពុជាដែលមានត ចំនួន950លៀនយ៉ន់នេះបានធ្វើឡើងដោយលោកវ៉ាងយីទីប្រឹក្សារដ្ឋនិងជារដ្ឋមន្ត្រីក្រសួងកាបរទេសចិនក្នុងជំនួបជាមួយអបនិកយរដ្ឋមន្ត្រីហាវណាំហុងនៅសន្តិការីសូហ្វីតែលកាលពីថ្ងៃទី11ខែតុលាឆ្នាំ2020នៅក្នុងជំនួបរវាងភីគីទាំងពីរលោកហាវណាំហុងបានលើកឡើងអំពីការປັບປរះអនេតានសម្បត្តិទាំងនិងហេរ៉ាញ់ពទានឥតសំណងសម្រាប់បៃកភាពគម្រោងអតិភិបឆ្នាំ2020ដើម្បីអនុវត្តគម្រោងចំនួន8រូមមានគម្រោង3 ជាហត្ថលេខាមានគម្រងខ្សែកាប់អុបតិកក្រមប័ណ្ណសមុទ្រទីក្រុងព្រះសេះហនុទីក្រុងហុងកុងគម្រងសាំងសាំងផ្លូវជាតិលេខ 71C គម្រងខ្សែបញ្ជូនអក្សរសារជនប័ណ្ណជំនាញទី7គម្រងចម្រាញ់ផលិតកម្មស្រូវនិងនាំចេញអង្គគម្រងដែលកំពុងរៀបចំមានគម្រងប្រព័ន្ធស្រោចស្រពនឹងការពៀទឹកចំនួនស្ទងប្រេកថ្នោតគម្រងពងរិចនឹងលើកកម្រិតផ្លូវជាតិលេខ41លេខ33និងលេខ31ជាមួយគ្នានេះអពានិយរម न्त्री ហាវណំហុងបានស្នើឲ្យមិត្តចិន ជួយដោះស្រាយនូវបញ្ហាផ្ដាច់មុខរបស់ក្រុមហ៊ុន COFCO របស់ចិនដែលជាប្រភពសម្រាប់ការនាំចូលអង្ករកម្ពុជាដែលមានចំនួន40000តោនលោកបានលើកឡើងថាភីគីមិត្តចិនបានមូលត្រាំពេញស្វាយដែលបានចោះអនុសរណៈរួចរាល់ហើយនិងត្រីទៅប្រទេសចិននឹងស្នើជំរញការនាំចូលឲ្យបានឆាប់កន្លងមកមិត្តចិនបានទិញកសិផលកម្ពុជាបានច្រើនមួយចំនួនហើយដូចជាចេកស្វាយដំឡូងមីកៅស៊ូក្រពស្វាយចិនទីជាដាំហើយលោកក៏បានស្នើឲ្យមិត្តចិនជួយទិញឲ្យបានឆាប់ តាមទៀតព្រមទាំងស្នើឲ្យមិត្តចិនជួយទិញអាមរិកធូរេនស្កោសផ្លែតងង៉ែនលាក់ថែមទៀផងលើកពីនេះឧបនាយករដ្ឋមន្ត្រីស្នើឲ្យភេកីមិត្តចិនពិនិត្យលទ្ធភាពលើកទឹកចិត្តដល់វេននយោបាយកិនចិននៅក្នុងការផ្ទេររងចាក់ពីប្រទេសចិនមកប្រទេសកម្ពុជាឲ្យបានច្រើនស្របតាមគោលនយោបាយជាតិអភិវឌ្ឍកសិកម្មឧបនាយករដ្ឋមន្ត្រីក៏បានលើកករណីវ៉ាសាំងការពារជំងឺ COVID-19 ដែលអាចប្រើប្រាស់ជាផ្លូវការបាននិងស្នើឲ្យភេកីមិត្តចិនផ្ដល់វ៉ាសាំងនេះជាអំណ ជាការឆ្លើយតបលោកវ៉ាងយីបានលើកឡើងថារដ្ឋាភិបាលនិងប្រជាជនចិនចងចាំមិនភ្លេចនៅដំណើរទស្សនកិច្ចរបស់សម្តេចឯកឧត្តមកាលពីខែកុម្ភៈឆ្នាំ2020កន្លងទៅកំឡុងពេលដែលចិនកំពុងតែរេចរេដាល់ជំងឺ Covid-19 យ៉ាងខ្លាំងលោកលើកឡើងអំពីការចោះហត្ថលេខា FTA ដោយអះអាងថាដោយសារសម្តេចឯកឧត្តមហ៊ុនសែននិងអឧបនាយករដ្ឋមន្ត្រីហៅណាំហុងបានខិតខំកំឡុងមកប្រមុខការទូតចិនបានលើកឡើងដែលថាក្រ ாய் Covid-19 ចិននិងកម្ពុជា នឹងរៀបចំផែនការអភិវឌ្ឍរួមគ្នាហើយវានយោបាយជាតិនៅកម្ពុជាមិនបានប៉ះពាល់ដោយកូវីដ19ទេតែកាន់តែមានច្រើនឡើងលោកអះអាងគឺថាភិក្ខីមិត្តចិនបានប្រគល់នៅកំណត់ទូតអំពីជំនួយឥតសំណងសម្រាប់កម្ពុជានៅក្នុងការអភិវឌ្ឍកម្ពុជាដែលមានតឹកប្រាក់ចំនួន950លានយន់ប្រហែល140លានដុល្លារអាមេរិកពាក់ព័ន្ធនឹងវ៉ាក់សាំងប្រឆាំងកូវីដ19វិញលោកបានបញ្ជាក់ថាចិននឹងផ្ដល់វ៉ាក់សាំងនេះដល់ប្រទេសកម្ពុជាជាពិសេសកម្ពុជាជាមិត្តដៃ タイプជាមួយគ្នានេះលោកសន្យានាំចូលកសិផលកម្ពុជាថែមទៀតដែលមានគុណភាពតាមសម្ណាររបស់កម្ពុជាចិននឹងពង្រឹងកិច្ចសហប្រតិបត្តិការលើវិស័យផ្សេងផ្សេងទៀតចិនក៏បានប្ដូរផ្ដំគំនិតការពាសុវត្ថិភាពទិន្នន័យ Digital ស្នើឲ្យកម្ពុជាគ្រប់ត្រួតផងដែរបន្ថែមពីនេះក្នុងជំនួបជាមួយអនុនាយករដ្ឋមន្ត្រីហាវណំហុងលោកវ៉ាងយីក៏បានលើកសរសើរសម្ដេចនាយកដែលបានទប់ស្កាត់ COVID-19 បានជោគជ័យតបទៅនឹងការលើកឡើងនេះអនុនាយករដ្ឋមន្ត្រីហាវណំហុង បានបញ្ជាក់ជាថ្មីម្ដងទៀតថាកម្ពុជានឹងចិនបានទទួលជោគជ័យរួមនៅក្នុងការទប់ស្កាត់ COVID-19 មុនបញ្ចាំកិច្ចសន្តិសុខលោកវ៉ាងយីបានលើកឡើងថាឧបនាយករដ្ឋមន្ត្រីហៅណាំហុងជាមិត្តចាស់របស់ចិនជាអ្នកការទូតនិងនយោបាយជើងចាស់ដែលគាត់សុំរៀនសូត្រតាម